ចង់សើចសើចហោទឹកភ្នែកពេលឃើញរឿងផ្លែងចង់សើចចង់ពួងមើលសើចមើលសើចលោសើចលោសើច Yes I can Yes we can បាក់កាលើសពីភេសជ្ជៈបើកម្លាំងត្រូវការអីទៀតអីយ៉ាអូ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 រ៉ាទេវ៉ាអូយយ៉ាងនេះពិសេសប្រសើរម្ល៉េះកូនអីសិតតែផាក់លោអីទៅនឹងម្ល៉េះអូមកពេលនេះអស់ទាស់ហ្មងគ្រប់ហ៎ហ៎កូនអីអូកុំកុំប៉ះហ៎កុំប៉ះវិញគិតទុកខ្លាំងថ្ងៃយីមិនរៀបចំទីបាយហ៎អីរកអីហូបហូបទៅអីសម្រាប់ម៉ោងបាយអញហេវអីរកអីសាស៊ីណាអីតែប្រពន្ធតែអត់ចេះរកអីហូបតែអីអានេះសម្រាប់គេក្លែមថ្ងៃខ្ញុំក្លែមជាមួយបងប៊ឹងមីងគ្រឿននេះណាចាយបើដល់ពេលបាយមកអានស៊ីតិចទៅរកអីហូបអានេះខ្ញុំផ្ដាំឲ្យឲ្យខ្ញុំរវល់ទៅយកប្រពន្ធខ្ញុំគេទុកក្លែមទេមិនមែនសម្រាប់ហូបបាយទេណាឪចាយមកនិយាយស៊ីបាយអូរកអីហូបទៅអូកូនឯងកូនអាអូក្លៀនបាយយ៉ាងដាច់កាពះវាពិសេសផ្សាលវាបងផឹកវាវានោះបងមិនដឹងមិនពេលបាយពេលទឹកដួសបាយមកបងវាយ៉ាងបាយមកមានមកហូបអាឲ្យមកហូបនឹងបងផ្សាលកើតអត់ហូបកើតទេមិនយ៉ាងគេទុកខ្លែមគ្នាគេថ្ងៃមួយអាគ្រឿនមួយអាពាក់មីអីនោះព្រះហើយមានស្រាមានអីលោកអើយលោកឲ្យរាល់ថ្ងៃអញ្ចឹងឲ្យមិនទៅគេចាប់ដល់ម៉ោងម៉ានហែលម៉ោង10ម៉ាន10អីនឹងមិនដឹងអូយរោមរោមអូបើម៉ោង10ម៉ាន10ទៅហើយល្បងហៀវខ្លាំងណាស់ឃ្លានយ៉ាងដាច់កាពះហើយអាលោកធុញចេះអឺងដែរអរគុណណាស់ទៀតកាត់ឡើងពីមនុស្សរឿងមិនចេញចប់សោះរឿងមានខុសមានត្រូវតែនំនំគ្នាហូបហូបកូនហូបចាំមកក្រាន់មកសិនអ៊ំអូយមិនចាំទេអាក្រាន់មកខាងមកផឹកអីខ្លែមមួយវាហ្នឹងអាក្រាន់ឲ្យមានមកមកហូបបាយទេមិនហូបបាយទេមកផឹកមកខ្លែមទេហ្នឹងមកខ្លែមទៅមានហូបបាយណាចុះអូអាកាន់វាផ្ដាំផ្ញើឲ្យខ្លាចកូនឯងមិនជឿនឹងវាឲ្យឪប្រាប់កូនឯងផងថាអ៊ំគាត់នឹងអង្គុយយាមតែអីអើអាយគួយកំដរកូនឯងផឹកហ្នឹងមិនមកកំដរអើផឹកកំដរហ្នឹងតែនេះមកហូបខ្លែមហ្នឹងខ្លែមហ្នឹងផឹកហើយខ្លែមមិនហូបបាយទេចឹងនោះស្រួលអត់ហូបបាយទេបាយមានហូបវិញណាអត់ហូបទេអត់ហូបបាយទេអាក្រាន់និយាយមុខជាមាត់ហ្នឹងថាផឹកខ្លែមតែ3នាក់ទេដល់មក3ជា4ហើយស្អប់ណាស់នេះហ្នឹងតែ3ទៅមានដល់4ឯណា3នាក់អោហ្នឹងអោកូនអូណាញ៉ាំហូបបាយហូបបាយបាយហូបបាយណាអត់ហូបបាយឡំហូបបាយហូបបាយហ្នឹងហូបទេមិនហូបបាយណាប្រាប់គ្នាតែទិញមកខ្លែមអាកាន់មិនប្រាប់អត់ចុះប្រាប់ហើយឲ្យហូបនោះហ្នឹងខ្លែមហ្នឹងហូបបាយឲ្យហូបបាយហ្នឹងហូបបាយទៀតហូបបាយណាអឺផាក់ឡូវមួយតាណាំងាញ់ងាញ់ហើយរបស់គេញ៉ាំណាហ្នឹងហ្នឹងសុំគេមិនបានណាហ្នឹងកូនដៃពីរអានេះដាក់ដាក់ចេះតែអបចេះតែអញវាមិនបានកាន់ទេអញមិនមកអបដល់នេះអបនឹងគុលគ្នានេះអបធំនេះមួយកន្លះនេះអញមិនពីរ
លឹកដាច់បាត់ហើយងើបវាចំពេលហើយអូនហ្មងមិនបើបានប្រាប់វាថាការផឹក3ឪ4ឪឯងហ្មងទៅវាស្រួលរៃលុយមកតែញមិនដឹងថាម្ហូបខ្លែម្ហូបបាយម្ហូបផឹកអឺដល់ពេលមកអូបងអញហូបបាយទៀតហ៎ហូបបាយទៀតអីងៅយំដាក់បាយងៅយំដាក់នេះផងអើយហូបបាយហ្មងទៅចុះហូបបាយហ្មងទៅអត់អឺម្ហូបខ្លែមក៏ហូបបាយបានហូបបើបើបើនេះហើយបើកាន់ហបណាក់ឡែមបាយវិញងត់បាក់ហូបបាទបាទបាទម៉ាក់ឡើយហើយហៅម៉ាក់មកយេអាចអោកូនអីទេម៉ាក់ឡើយទេមើលយល់មួយម៉ាក់មកញ៉ាម៉ាក់ម៉ាយអូស្រួលនឹងស្អីហ៎អាក្រាន់វាប្អូនខ្ញុំតើប្អូនអញតើអាយចាំមើលបាក់ហើយអាយចាំមើលអាចឹងវាដូរអញហើយអញឪវិញហើយចុះអីទេវិញជុំទៅអាត្រែអាហ្នឹងអាហ្នឹងជប់បងអញដាក់ដាស់សាអញហ្នឹងហាបួអញហើយអាថាហ្នឹងតែអញតែមកណាមើលអាហ្នឹងផឹកស៊ីបាយហូមខ្លែមវាស៊ីបាយអញស៊ីបាយណាអញជប់ចាជប់ឡែកាច់មួយគ្នាណាដែរដែរអញមើលនោះមកប្រាប់វាថាអញឪឥឡូវអញនេះអឺបាយបាយម៉ារឿងរឿងកើតឡើងពីមនុស្សរឿងមិនចេញចប់សោះរឿងមានខុសមានត្រូវអូយថ្ងៃឪមានឃើញពួកបងវិញគ្រឿងនេះមកអត់ហ៎អូអឺហូបបាយអស់ណាហូបអស់អញស៊ីបាយណាអើខ្ញុំប្រាប់ថាកុំអើហូបថាអារបស់ហ្នឹងគេទុកក្លែមណាស៊ីបាយអីហូបពេលមួយបាយអស់ចឹងអាគេក្លែមតាអូយអើហើយមកស្រាក៏អស់ហើយកែវកែវប៉ណ្ណាហើយអញឆ្លត់ខ្ញុំផ្ដាំហើយថាកុំអើហូបបាយខ្ញុំទុកក្លែមអញមិនស៊ីបាយណាអញក្លែមណាអឺអើឯងចឹងកូននិយាយមិនចេះស្ដាប់កូនដល់របស់កែវវមីអានេះកែវអាម៉ាគ្រឿងគេវាឃើញទេពួកគាត់តែគាត់មកដល់គាត់ទេហើយខ្ញុំហើយគាត់ចាំខ្ញុំហើយគាត់មិនមកខ្លែមមុនខ្ញុំទេអញហូបបាយអត់ទេអញខ្លែមតើYes, I can. Yes, we can. ហកកស។បាកាលើពីភេសជ្ជៈបើកម្លាំង។